សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះសូមតាមដានព័ត៌មានថ្មីៗចំនួន2ដែលសម្រាប់ព័ត៌មានដំបូងតកតងទៅនឹងក្រោយល្បីមួយប្រាវរដ្ឋរាជនាទិញរថយន្តទំនើបមួយគ្រឿងជិះយ៉ាងលុយក្រោយពីល្បីបត់មេម៉ាយសបាយចិត្តឥឡូវនេះតារាចម្រៀងរតរាជនាបានទិញរថយន្ត Highlander មួយគ្រឿងជិះឡើងហៃសូធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការផ្លាស់ប្ដូររបស់នាងរថយន្ត Highlander មួយគ្រឿងដែលកញ្ញារតរាជនាបានទិញបើតាមដឹងពីតម្លៃប្រហែលជា 20,000 ដុល្លារអាមេរិកនាងបានបង្ហោះសារនៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនថារថយន្តនេះគឺជាកម្លាំងញើសឈាមខ្ញុំខិតខំប្រឹងប្រែងទាំងថ្ងៃទាំងយប់មិនហ៊ានពោលពាក្យថាហត់នឿយអរគុណមនុស្សល្អទាំងអស់គ្នាគួរឲ្យដឹងផងដែរថាក្រៅពីមានទីផ្សារនៅក្នុងស្រុកល្បីបត់មេម៉ាយសបាយចិត្តរួចមករតរាជនាក៏ត្រូវបានបណ្ដាក្រុមហ៊ុនមួយចំនួនតាក់ទងឲ្យនាងចេញទៅច្រៀងកើបលុយនៅក្រៅប្រទេសថែមទៀតផងជាប្រិយមិត្តទស្សនិកជនកញ្ញារតរាជនាល្បីចេញពីបណ្ដាញសង្គម Facebook តែម្ដងដោយសារតែបទមេម៉ាយសបាយចិត្តរបស់គាត់ដែលគាត់បានច្រៀងនៅក្នុងកម្មវិធីមង្គលការអកកណ្ដងក៏ត្រូវបានគេសែតតចែកគ្នាជាច្រើនរហូតដល់ល្បីមានបណ្ដាស្ថានីយ៍ទូរទស្សន៍ផ្សេងហៅគាត់ឡើងប៉ុស្តិ៍ក៏ដូចជាម្ចាស់ផលិតកម្មហៅគាត់ច្រៀងផងដែរទីបំផុតធ្វើឲ្យគាត់លេចមុខលេចមាត់នៅក្នុងពិភពសិល្បៈមួយនេះរហូតធ្វើឲ្យគាត់ទទួលបានចាររថយន្តទំនើបមួយគ្រឿងដែលមានតម្លៃជាង 20,000 ដុល្លារជិះផងដែរក្នុងនោះគាត់នឹងចេញទៅច្រៀងនៅប្រទេសកូរ៉េជាមួយនឹងលោកសាមផានិតដែលមានការជួយឧបត្ថម្ភពីអង្គការលេខនវត្រាផងដែរនៅថ្ងៃឆ្លងឆ្នាំខាងមុខនេះសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានបន្តតេបប្រឹកត្រូវជាដេវីតសប្រាយប៊ឺស្ដេផ្អែមល្ហែមខ្លាំងដោយប្តីប្រពន្ធរៀបការថ្មងថ្មីកាលពីយប់មិញនេះតារាចម្រៀងកញ្ញាតេបប្រឹកត្រូវបានមិត្តភ័ក្តិនៅក្នុងចង្កោមសិល្បៈជាច្រើនអ្នកបាននាំគ្នារៀបចំពិធីពញ្ញាអារម្មណ៍ឲ្យនាងមុនថ្ងៃកំណើតយ៉ាងភ្ញាក់ផ្អើលខណៈដែលថ្ងៃកំណើតពិតប្រាកដរបស់នាងគឺនៅថ្ងៃទី22ធ្នូឯណោះតេបប្រឹករំភើបចិត្តមិននឹកស្មានឡើយពេលដែលនាងទទួលបានភាពកក់ក្ដៅពីអ្នកនៅជុំវិញខ្លួនបែបនេះដោយឡែករឿងដែលមហាជនចាប់អារម្មណ៍ខ្លាំងជាងគេនោះគឺថ្ងៃ Pre Birthday របស់តារាចម្រៀងទេពបុព្រឹកយប់មិញគេឃើញនាងបង្ហាញភាពផ្អែមល្ហែមអោបគៀកកើយយ៉ាងស្អិតរមួតជាមួយនឹងគូស្នេហ៍សំឡាប់ចិត្តនោះគឺតារាចម្រៀងងួនច័ន្ទដេវីតប្រៀបដូចជាប្តីប្រពន្ធដែលទើបនឹងរៀបការហើយថ្មងថ្មីអញ្ចឹងតេបបុព្រឹកបានបង្ហោះរូបថតផ្អែមល្ហែមជាមួយនឹងជីដេវីតជាច្រើនសន្លឹកនៅក្នុងបណ្ដាញសង្គម Facebook ដែលធ្វើឲ្យអ្នកគាំទ្ររបស់ពួកគេទាំងពីររំភើបចិត្តជំនួសពេលឃើញ Idol Sweet ខ្លាំងបែបនេះចាប្រិយមិត្តទស្សនិកជនគឺចាខូបកំណើតរបស់កញ្ញាតេបបុព្រឹកនៅថ្ងៃទី22ប៉ុន្តែត្រូវបានមិត្តភ័ក្តិក៏ដូចជាម្ចាស់ចិត្តរបស់គាត់គឺលោកងួនច័ន្ទដេវីត Surprise ឲ្យមុនថ្ងៃផងដែរចាបើដល់ថ្ងៃកំណត់អាចនឹងដឹងបើសិនជា surprise មុនចេះទៅភ្ញាក់ផ្អើលអ្វីដែលសំខាន់យើងបានឃើញស្រាប់ហើយនៅក្នុងកម្រងរូបថតនិងវីដេអូដែលតាក់ទងទៅនឹងកញ្ញាទេពបព្រឹកនិងលោកងួនច័ន្ទដេវីតចាគឺ sweet មែនតើនៅក្នុងថ្ងៃកំណត់របស់គាត់គ
ឺស្វីតខ្លាំងតែម្ដងមានការថើបចាមាត់ទល់មាត់ផងដែរចាសម្រាប់ព័ត៌មានទាំងអស់ដែល Channel VJ សុធាបានជម្រាបជូនក៏សូមបញ្ចប់សូមកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមសូមអរគុណនិងសូមគោរពលា